OK ឥឡូវសួស្តីអ្នកគ្នាវិលត្រឡប់មកកាន់ Channel ដា Gaming 3 សារជាថ្មីមកកាន់ជាមួយនឹងវីដេអូដាក់ mod ថ្មីអ្នកគ្នាហើយវីដេអូនេះខ្ញុំមកបង្រៀនអ្នកគ្នាអំពីរបៀបដាក់ mod OK ហើយយ៉ាងអ្នកគ្នាអាចធ្វើតាមវីដេអូហ្នឹងបានដែរអ្នកគ្នាគឺថាវីដេអូហ្នឹងគឺថាខ្ញុំបង្រៀនមួយមួយអ្នកគ្នាសង្ឃឹមអ្នកគ្នាយល់អីចឹងអ្នកគ្នាហ្នឹងហើយតែបើអ្នកគ្នាអត់យល់អីអ្នកគ្នាហើយចាំ comment នៅខាងក្រោមមកខ្ញុំនឹងប្រាប់ហើយលេខកូដខ្ញុំដាក់នៅខាងក្នុងវីដេអូនោះសង្ឃឹមអ្នកគ្នាយើងមើលទាន់ទៅចោះបាទ OK ហើយ play ខ្ញុំដាក់នៅខាងមុខព្រោះខ្ញុំខ្ជិលលេងខ្ជិលអីបាទលេងដល់មួយហ្គេមវិញខ្ញុំចាញ់មកតែមកទៅបាទហ្នឹងហើយដោយសារវាអត់សូវមានពេលណាមួយនៅនេះមេឃវាភ្លៀង2 3ថ្ងៃជាប់គ្នាអ្នកគ្នាហ្នឹងហើយអ្នកគ្នាធ្វើតាមខ្ញុំទៅចុចកន្លែង tray 3 save to download ហ្នឹងអ្នកគ្នាបន្តមកទៀតអ្នកគ្នាចូលទៅកម្មវិធីដែលមានឈ្មោះថា ZArchiver ហ្នឹងអ្នកគ្នាចូលមក ZArchiver រួចរាល់អ្នកគ្នាចូលមកពាក្យ download អ្នកគ្នា OK ចូលពាក្យ download ហើយអ្នកគ្នាចូលទៅខាង Telegram បាទអ្នកគ្នាចូលទៅ Telegram ទៅបន្តមកទៀតបាទអ្នកគ្នាចុចចូល Telegram ហើយអ្នកគ្នាចុចស្កត់លើអា file ពណ៌សសហ្នឹងអ្នកគ្នាដែលខ្ញុំអស់ប្រាប់ហ្នឹងអ្នកគ្នាចុចលើវាឲ្យជាប់មួយមកអ្នកគ្នាតមកទៀតអ្នកគ្នាយកពាក្យ copy ក៏បានឬក៏ cut ក៏បានអ្នកគ្នា OK អ្នកគ្នាស្រឡាញ់មួយណាពេញចិត្តមួយណាអ្នកគ្នាចុចមួយនឹងមកបន្តមកទៀតអ្នកគ្នាចុចកន្លែង Telegram ចុចអាស្អីគេនោះខ្ញុំអត់ចេះអានទេបាទ device ស្អីតមកទៀតចូល Android ចូល Android មកទៀតចូល data បាទចូលមក data រួចមកអ្នកគ្នាចូលទៅ game Free Fire ក៏បាន Free Fire Max ក៏បានដែរអ្នកគ្នាហ្នឹងហើយហើយបញ្ជាក់ mod ជា mod ជំនួយអ្នកគ្នាមិនមែនជា mod បាញ់ក្បាលទេអ្នកគ្នាបាទអញ្ចឹងអ្នកគ្នាចុចមក Free Fire Max Free Fire ធម្មតាមកចូល file មកអ្នកគ្នា paste កន្លែងហ្នឹងទៅរួចរាល់បាទអ្នកគ្នាហ្នឹងហើយហើយអញ្ចឹងខ្ញុំ play ខ្ញុំដាក់នៅខាងមុខជាមួយនឹងវីដេអូអ្នកគ្នាអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្្នឹង bye bye អ្នកគ្នាបាទ អើយអាមិនក៏ខុសដែរអញនេះទឹកដៃ original យកពីទឹកដៃហ៎នេះណា Oh.